ាន់តិចចង់ស្រីពោះដែរមួយជំនឿគិតថារឿងរបស់អានេះមកនេះបងអស់របស់អាស្បែកជាមួយនេះចង់គ្រប់មុខទៀតពីខ្ញុំថតអត់ដបមុនគេអាពងឈាមប្រាស់មកវាមិនបើកពោះវាទេមកក៏ហោងឆ្លងឃើញពោះវាវាមានរបស់ស្បែកជាមួយបងក្នុងបងគ្នាគេកាត់វាយើងវាឲ្យកូនអញ្ចឹងប៉ុន្តែដោយសារស្បែកពោះវាទៅវាក្រោបដល់ពេលវាបើកអាស្បែកនោះមកហោងលុបទាញមកអញ្ចឹងងាយបើវាលបោះទៅតិចផងវាmanya untuk mendapatkan kita menyuruh
น่อยพลายบ่ก็ดอกมีคลั่นเซ็งมื้อติดខ្ញុំប្រើតាំងពីរៀននៅសាលារហូតដល់ឥឡូវតែចៅហ៎ដូដាក់នេះនេះគឺទៅអានេះស្លាប់ពេញមួយយ៉ាងដែរវាមិនទៅថ្លៃប្រមាណនេះហ៎ទិញតែជូវិញចាំអត់ទៅទិញតែថ្លៃទៅអីអានោះអត់សុទ្ធទេថ្លៃសុទ្ធមកវាអាដែលយើងទិញតែជូពីដើមវាលក់$300ដុល្លារមិនដឹងយើងទៅទិញតែ5រៀលទេ2រៀលទេក្បត់ទៅបើបានឡើងទៅពេញវិញបើឡើងវិញទៅសាអូសីមានកន្លែងវាកាន់កាត់ខ្ញុំស្ទើរកន្លែងទៅទីតាសំណំបាទស្គាល់ខ្ញុំឡើងឈប់ដើរទីហើយតែនេះក៏គាត់ទីញឲ្យតែជឿខ្ញុំទៅហើយស្អីក្បាត់ទៅរោអាស្បែកសតមករោតក្បាលមកយកមកដូរពាក់ណាត់ចោលហើយអស់តែ$2ហើយបាននឹងពេញវាលេងប្រែតែដល់វាប្រើអានេះប្រែនេះប្រែនេះកាន់ខោកបោយតែខ្ញុំទៅដបងខ្ញុំអត់ស្គាល់ពេញបោយជួកាត់$37